អាមេរិកនិងចិនបង្កភាពតានតឹងដាក់គ្នាទៀតហើយលើទឹកដីអាស៊ីអាគ្នេយ៍ពួកមន្ត្រីអាមេរិកបានប្រកាសសារព័ត៌មាន USNI News ថានាវិកចម្បាំងលបឿនលឿនចំនួន2គ្រឿងរបស់សារដ្ឋអាមេរិកនៅពេលនេះកំពុងបើលើផ្លូវទឹកអន្តរជាតិនៅសមុទ្រចិនខាងត្បូងដែលប្រទេសចិនបានកំពុងរត់ប្រជែងដោយបញ្ចេញនាវិកចម្បាំងបើតាមខ្លឹមសារ USNI News បានចុះផ្សាយថាគិតពីថ្ងៃសប្តាហ៍ទី8ឧសភាថានាវិកអាមេរិកទាំង2គ្រឿងនោះមានឈ្មោះថា USSS Montgomery និង USNS Eliza Chavez នាវាទាំងពីរគ្រឿងនោះបានកំពុងប្រំតបត្តិការរបស់ខ្លួននៅផ្លៃទឹកមួយដែលកាលពីសប្តាហ៍មុននាវាម៉ាឡេស៊ីនិងចិនប្រជុំមុខដាក់គ្នាតំបន់នោះគឺជាប្រភពរាយនិងប្រែងការប្រតិចិនរបស់ម៉ាឡេស៊ីប្រកាសថាពួកគេមានដែនទឹកនៅទីនេះតែសម្រាប់ចិនដែលបានបញ្ជូននាវាចំងាយរបស់ខ្លួននៅទីនេះគឺជាការគម្រាមប្រទេសម៉ាឡេស៊ីកាលពីថ្ងៃសុក្រទី8ឧសភាបញ្ជាការកងនាវាអាមេរិកប្រចាំនៅតំបន់អាស៊ីប៉ាស៊ីហ្វិក លោកចွန် Aquilino បានបញ្ចេញសេចក្តីថ្លែងការណ៍របស់លោកដែលប្រាប់ចិនថានេះជាផ្លូវនិវេរចរអន្តរជាតិដែលប្រទេសណាក៏មានសິດនៅក្នុងការបើកបានដែរលោកថាតាមច្បាប់សម្បត្តិអន្តរជាតិគឺតំបន់ទាំងមូលនៃសម្បត្តិចិនខាងត្បូងនិងដែនសម្បត្តិឯទ hmm. ៀតគឺជាផ្លូវនិវេរចរាចរអន្តរជាត <z> ិ <inaudible> <inaudible> លោកប្រមានថាបកគមនីជនត្រូវតែបញ្ចប់ការវិទីកាន់កាប់ដោយអំពើខុសច្បាប់អន្តរជាតិមកទល់ពេលនេះកងនេវីជាអរបស់ម៉ាឡេស៊ីដែលទំនងអង្អាមេរិកនៅពីក្រោយបានកំពុងតែប្រអនុវត្តការរបស់ខ្លួនអមនេវីស្ទងប្រេងកាដែលកំពុងមានវត្តមាននៅទីនោះ តែជាមួយគ្នានេះម៉ាឡេស៊ីបានបញ្ចេញយន្តហោះ CN 235ចំនួន3គ្រឿងបើកក្រលឹងចុះក្រលឹងឡើងឡើងលើដែនសមัติរបស់ខ្លួននៅសមัติចិនខាងត្បូងតែយ៉ាងណានេះវាចម្បាំងរបស់ចិនមួយគ្រឿងកំពុងដាក់ឲ្យខ្លွမ်းសកម្មភាពទាំងឡាយរបស់នីវៀអាមេរិកនិងសកម្មភាពរបស់នីវៀម៉ាឡេស៊ីស្របពេលជាមួយគ្នានេះអាញាធូកោះໄតវ៉ាន់ប្រកាសថាយន្តហោះ D-2 កងតោរបស់ចិនមួយគ្រឿងគឺយន្តហោះ J-2 វ៉ៃ8បានបើកហោចកាត់លំហអាកាសកោះតៃវ៉ាន់ដោយសម្ដៅទៅសម្បត្តិចិនខាងត្បូងតែกระทรวงការពារជាតិកោះតៃវ៉ាន់បានប្រកាសថាយន្តហោះរបស់ចិនបានហោះលើសមុទ្ររបស់តៃវ៉ាន់គឺជាការផ្កើនទោះមានការព្រមានក៏ដោយការពិសារផ្ដៅមួយនៅឥណ្ឌូនេស៊ីបានប្រមាណថាតំបន់អាស៊ីជាភាសាអាស៊ីអាគ្នេយ៍អាចត្រូវបានទីតម្លាក់នៅក្នុងសង្គ្រាមវិសោធភាពតាមតឹងនៅសម្បត្តិចិនខាងត្បូង រដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកស្រី Retno Marsudi បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានថាឥណ្ឌូនេស៊ីមានការប្រយោជន៍ប្រอมជាខ្លាំងនៅក្នុងសកម្មភាពទាំងឡាយដែលប្រទេសជិននិងប្រទេសជួរពាក់ព័ន្ធនៃចំនួនសម្បត្តិចិនខាងដងបញ្ចេញសកម្មភាពដំដ ाम យកទីតាំងនៅក្នុងតំបន់ដែលប្រទីនប្រទុងគ្នា លោកស្រីបានបញ្ជាក់ថាតាមការកកសំណ கோ របស់លោកស្រីគឺការបងើកភាពតានតឹងនៅក្នុងសម្ព័ន្ធជើងខាងត្បូងកានតែមានសកម្មភាពខ្លាំងក្លាក្នុងពេលដែលពិភពលោកកំពុងតែប្រយុទ្ធនឹងកូវីដក្នុងសនសុខសហរដ្ឋបរមេននោះរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីរូបនោះបានបញ្ជាក់ថាតំបន់នោះត្រូវការមានសន្តិភាពស្ថិរភាពដើម្បីធានាឲ្យបានតែជាផ្លូវនាវាចរសម្បត្តិក្នុងការហោះហើរដោយសេរីក្រមច្បាប់របស់អន្តរជាតិស្តីពីច្បាប់សមុទ្រ1982ដែលភាគីពាក់ព័ន្ធទាំងអស់ត្រូវតែអនុវត្តសម្រាប់ឥណ្ឌូនេស៊ីលោកស្រីរដ្ឋមន្ត្រីការបរទេសបានអនុញ្ញាតឲ្យភាគីពាក់ព័ន្ធទាំងអស់ព្យាយាម សម្ដេចឯកឧត្តមប្រធានរដ្ឋសកម្មភាពប្រទូសរាយបណ្ដាញផ្សាយព័ត៌មាន Channel News Asia បានស្រង់សម្ដីរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីមិញចប់ផ្សាយទៀតថាឥណ្ឌូនេស៊ីចង់ឃើញសមាគមអាស៊ានឆាប់បញ្ចប់បាននៅសេចក្ដីព្រៀងក្រមប្រន្ទាប់បတ်សម្ុតដើម្បីបង្កើនវិធានការចូលទៅដោះស្រាយបញ្ហាដែលកំពុងកើតមាននៅសមត្ថចិនខាងត្បូងឯកឧត្តមរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីមួយនេះបើទោះជាមិនបាននិយាយចំឈ្មោះលឿប្រទេសណាមួយក៏ដោយតែបណ្ដាញផ្សាយព័ត៌មាន Channel News Asia បានជាផ្សាយថាប្រទេសចិនតែងតែបញ្ឆ័យនៅក្នុងឆ្នាំតេកចុងមានតំណស្រាយជាមួយនឹងសមាគមអាស៊ានតេចិនហាក់ដូចជាមានចង់ឲ្យក្រមព្រិនបដសម្បត្តិសំដេចជិងរឹករឿងទេភូមិសាស្រ្តអាស៊ានកំពុងតែត្រូវបានទីញដំណ្លាក់នៅក្នុងល្បាយនយោបាយប្រទេសចិននិងសហរដ្ឋអាមេរិកចិនត្រូវបានរកឃើញថាកំពុងស្ថាបនាមូលដ្ឋានទ័ពជិងតែករបស់ខ្លួននៅក្នុងប្រទេសមួយនៃសមាគមអាស៊ានរដ្ឋាការរបស់ប្រធានាធិបតីដូណូត្រាំថ្លបានដាក់ការសង្ស័យលើប្រទេសនោះគឺកម្ពុជាដែលនឹងក្លាយជាមូលដ្ឋានទ័ពរបស់ចិននៅថ្ងៃខាងមុខប៉ុន្តែកម្ពុជាបានបដិសេធយ៉ាងណានិញជំនាញកិច្ចការភូមិសាស្ត្រនយោបាយអាស៊ានបានប្រមី ថាប្រទេសជិនមានមូលដ្ឋានកងទ័ពនៅក្នុងប្រទេសណាមួយនៃសមាគមអាស៊ានគឺនឹងធ្វើឲ្យសមាគមនេះនឹងអាចដល់ការបែកបាក់ហើយសហរដ្ឋអាមេរិកទំនងមិនដកថយឡើយការប្រឆាំងនឹងប្រទេសជិនទំនងដោយនេះហើយមើលទៅដែលនាំមកប្រទេសឥណ្ឌូនេស៊ីដែលជាសមាជិកមួយនៃសមាគមអាស៊ានចេញមុខព្រមមានអំពីលទ្ធភាពនៃការទាញពម្លាក់ដល់អាស៊ានក្នុងចំនួនប្រដាប់អាវុធគឺការចេញពីចំនួននៅสมុតជិនខាងត្បូង